ខ្ញុំសុំកុំឲ្យប្រទេសជាតិមានកុំបាញ់គ្នាទៀតខ្ញុំចង់ទៅរៀននៅសាលាខ្ញុំវិញខ្ញុំចង់ទៅផ្ទះខ្ញុំវិញខ្ញុំចង់ទៅលេងនៅកន្លែងខ្ញុំវិញចង់មានក្តីសុខខ្ញុំឈ្មោះយ៉ាស្រីរតខ្ញុំរៀននៅសាលាអឺបឋមសិក្សាទួលឈើក្រមតែឥឡូវខ្ញុំបានរត់មកនៅភូមិតកឹងបៃតងឥឡូវនេះខ្ញុំបានរៀនថ្នាក់ទី5ពេលដែលបាញ់ខ្ញុំរត់ចេញមកពេលហ្នឹងគ្រាប់អំបែងរត់ហោះតាមក្រោយខ្នង ដល់ពេលរួចទៅខ្ញុំអឺខ្ញុំប្រាប់ប៉ាឲ្យប៉ាអឺបើបន្ថែមលបឿនដល់ពេលរួចទៅប៉ាខ្ញុំថាបាញ់តិចទៀតកាន់តែខ្លាំងទៅខ្លាំងទៅហើយដល់ពេលយូរយូរទៅអឺខ្ញុំរត់អឺខ្ញុំរត់ទៅខាងអឺខ្ញុំរត់ទៅឆ្ងាយដល់ពេលរត់ទៅឆ្ងាយទៅសម្រាប់នៅនឹង3 4យប់ដល់ពេលរួចទៅស្ងាត់ស្ងាត់ខ្ញុំជិះមកមើលផ្ទះផ្ទះអត់បានខូចខាតទេតែគ្រាន់តែវាលឺពេលពេលខ្ញុំទៅហ្នឹងវាលឺរហូតលឺសំឡេងវាបាញ់រហូតពេលខ្លះទៅភ័យទៅអោបប៉ាដល់ពេលពេលខ្លះទៅពេលពេលបាញ់ខ្លាំងពេកទៅខ្ញុំរត់មកនេះទៅអត់បានយកខោអាវមកទេមកទិញនៅនេះវិញទេខោអាវហើយអត់បានយកទ្រព្យសម្បត្តិមកហើយទៅរស់នៅទាំងបាក់នឹកសាលារៀនដល់ពេលសាលារៀនខ្ញុំគេបន្តឲ្យគេស្មានតែសាលាឃុំតែបន្តអត់ត្រូវទេត្រូវតែគៀនគៀនទេពេលហ្នឹងកំពុងតែរៀនដល់ពេលរួចទៅខ្ញុំរត់ចេញមកនឹកនឹកខ្លាំង ហើយចង់ទៅជួបជុំមិត្តភ័ក្តិវិញខ្ញុំសុំកុំឲ្យប្រទេសជាតិមានកុំបាញ់គ្នាទៀតខ្ញុំចង់ទៅរៀននៅសាលាខ្ញុំវិញវាត្រូវរត់ហើយវាត្រូវបាត់បង់របស់ដែលខ្ញុំចង់បានរបស់ដែលខ្ញុំចង់មានខ្ញុំចង់ទៅផ្ទះខ្ញុំវិញខ្ញុំចង់ទៅលេងនៅកន្លែងខ្ញុំវិញចង់មានក្តីសុខ។